នេះគឺជាកន្ធនមេរៀនដែលខ្ញុំបានរៀបចំទាំងអស់មាន8មេរៀនដែលយើងត្រូវសិក្សានៅក្នុងការកាត់តវីដេអូមេរៀនទី1គឺយើងសិក្សាពីរបៀបនៃការកាត់តវីដេអូនៅក្នុង Adobe Premiere ហើយនៅក្នុងមេរៀនទី1នេះដែរគឺខ្ញុំចែកចេញជា4ចំណុចទី1គឺខ្ញុំផ្ដោតសំខាន់ទៅលើការកាត់ភ្ជាប់ footage មួយទៅ footage មួយទៀតចំណុចទី2ខ្ញុំបង្រៀនពីការ import footage ចូលក្នុង Adobe Premiere ចំណុចទី3យើងកាត់តវីដេអូជាលក្ខណៈបញ្ជីខ្លីមួយនិងចំណុចទី4យើងរៀបចំកិច្ចការងារកុំឲ្យវាមានលក្ខណៈស្មុគស្មាញបាទនេះគឺជាកម្មវិធី Adobe Premiere នៅពេលដែលយើងធ្វើការបើកចូលដំបូងយើងនឹងឃើញបែបនេះហើយផ្ទាំងទាំងអស់ហ្នឹងគឺយើងចែកចេញជា4 layout ទី1គឺយើងហៅថា source section ហ្នឹងគឺយើងប្រើសម្រាប់ view មើល clip វីដេអូនិង sound program section គឺយើងប្រើសម្រាប់ view មើលវីដេអូដែលយើងបានកាត់តចំណែកផ្ទាំងទី3ជាផ្ទាំង project bin កន្លែងដែលយើងផ្ទុក footage ដូចជាវីដេអូ voice graphic អីផ្សេងផ្ទាំងទី4យើងហៅថា sequence timeline ជាកន្លែងដែលយើងកាត់តវីដេអូភ្ជាប់ពីមួយទៅមួយទៀតនៅពេលដែលយើងបានសិក្សាស្វែងយល់ពីផ្ទាំង layout ទាំង4នេះហើយចំណុចសំខាន់មួយទៀតគឺ save as បាទ save as គឺជាកន្លែងដែលយើង save បច្ចេកទាំងមូលរបស់យើងទៅផ្ទុកនៅកន្លែងណាមួយនៅក្នុងកុំព្យូទ័ររបស់យើងដូចអ្វីដែលខ្ញុំកំពុងតែចុចនេះហើយបងប្អូនអាចផ្ទុកនៅកន្លែងណាក៏បានដែរឲ្យតែងាយស្រួលស្វែងរកបន្ទាប់ពីយើងធ្វើការ save as រួចរាល់អស់ហើយចូលមកដល់ចំណុចមួយទៀតគឺយើងធ្វើការបង្កើត sequence ការបង្កើត sequence បងប្អូនចុចនៅខាងនេះមកកន្លែងខ្ញុំចុចនេះបាទហើយបងប្អូនយកពាក្យថា sequence បងប្អូនយកពាក្យថា setting មកមិនខ្វល់អីច្រើនទេហើយយើងយកកន្លែង editing mode នេះមក scroll មកលើអស់មកមានពាក្យថា custom បាទ custom ហើយបងប្អូន check កន្លែង time base នេះកន្លែង time base នេះគឺគេចង់សំដៅទៅលើ frame ហ្នឹងគឺអាស្រ័យទៅលើប្រភេទកាមេរ៉ាដែលយើងថតចេញមកប្រហែល frame អីចឹងទៅបើយើងដាក់ frame ធំពេកអាចធ្វើឲ្យម៉ាស៊ីនយើងតូចវាតឹងអញ្ចឹងជាទូទៅគេ recommend 25 frame 24 frame នេះឯងតែបើបងប្អូនម៉ាស៊ីនធំបងប្អូនយកឲ្យកាន់តែធំកាន់តែល្អបាទតែខ្ញុំសូមយក24 frame ហើយ size នេះយើងកំណត់ទៅតាមប្រភេទ size ដែលយើងចង់បានទៅ size Facebook TikTok អីហ្នឹងអូខេអញ្ចឹងខ្ញុំសូមយក size នេះមួយទៅ size TikTok 18 19 20បាទពេលដែលយើងវាយរួចរាល់យើងចុចអូខេមកចុចអូខេគឺបាន size TikTok មួយយ៉ាងស្រស់ស្អាតបាទនេះគឺជា sequence ហើយ sequence យើងចង់បង្កើត sequence មួយទៀតក៏បានដែរយើងចង់បង្កើត sequence 4 5ក៏បានដែរទៅតាមអ្វីដែលយើងចង់បានទេអូខេខ្ញុំដាក់ sequence មួយនេះទៀតបាទនេះពេលដែលយើងធ្វើការយើងចង់ render លើ sequence មួយនេះបាទយើងចុចលើ sequence ហ្នឹងមកហើយយើងធ្វើការ edit នៅលើ sequence ហ្នឹងទៅបាទនេះតាក់ទងជាមួយនឹងការបង្កើត sequence ចំណុចទី2យើងនឹងដឹងពីរបៀបនៃការ import វីដេអូចូលមកកាន់កម្មវិធី Adobe Premiere អញ្ចឹងចំណុចទី1គឺយើងចូលមកកាន់ផ្ទាំង Project Bin របស់យើងមកយើងធ្វើការ mouse ស្ដាំលើផ្ទាំង Project Bin មួយមកហើយយើងនឹងឃើញពាក្យថា import យើងចុចលើផ្ទាំង import មកបាទហើយយើង select វីដេអូមួយណាដែលយើងចង់ import ចូលខ្ញុំចុចវីដេអូពីរនេះខ្ញុំ open នេះជារបៀបទី1នៃការ import វីដេអូរបៀបទី2យើងចូលមកកាន់ File Explorer របស់យើងមកបាទហើយយើងទៅស្វែងរកវីដេអូដែលយើងចង់ import ចូលនៅក្នុង Adobe Premiere ដូចគ្នាបាទនេះគឺជាវីដេអូដែលខ្ញុំចង់ import ចូលយើងចាប់ទាញបែបនេះមកបាទអូខេអញ្ចឹងជាការស្រេចនេះជារបៀបនៃការ import វីដេអូចូលមកកាន់ Adobe Premiere ចំណុចទី3យើងនឹងដឹងពីរបៀបនៃការកាត់តភ្ជាប់ footage មួយទៅកាន់ footage មួយទៀតអូខេអញ្ចឹងយើងធ្វើការ select ទៅលើ footage ដែលយើងបាន import ចូលមកយើងទាញមកកាន់ផ្ទៃខាងនេះ
ហើយវានឹងលោតពាក្យថា change sequence ឬក៏អត់បើសិនជាយើង change sequence គឺមានន័យថាយើងផ្លាស់ប្ដូរទាំង artboard ដែលយើងបានកំណត់ហ្នឹងទៅតាមផ្ទៃវីដេអូដែលយើងបាន download តែបើយើង keep មានន័យថាយើងរក្សាផ្ទុក artboard ដែលយើងបានកំណត់ហ្នឹងនៅដដែលអូខេអញ្ចឹងយើង keep មកយើងបានបែបនេះហើយអ្វីដែលយើងផ្ដោតសំខាន់នៅក្នុងចំណុចនេះគឺយើងកាត់តភ្ជាប់វីដេអូ footage មួយទៅកាន់ footage មួយទៀតបាទអូខេអញ្ចឹងយើងត្រូវដឹងពី tool ទាំងអស់នេះដើម្បីធ្វើការកាត់ភ្ជាប់ footage មួយទៅកាន់ footage មួយទៀតបានអូខេអញ្ចឹងខ្ញុំសូមលើកតែ2 3 tool ទេយកមករៀននៅក្នុងចំណុចមួយនេះអញ្ចឹងនេះគឺជា selection tool បងប្អូនអាចដាក់នៅខាងលើបានវានឹងលោតអក្សរមកប្រាប់បងប្អូនឬក៏យើងអាចចុចអក្សរ V ក៏បានបាទហើយនេះហៅថា Riser tool អក្សរ C Riser tool នេះយើងអាចហៅម្យ៉ាងទៀតថាកត្រៃបាទឬក៏ឡាមអូខេបងប្អូនដាក់នៅខាងលើហ្នឹងមកចុច select ចឹងមួយមកយើងធ្វើការកាត់បែបចឹងមកគឺយើងយកខ្លីសាមញ្ញបែបអញ្ចឹងហើយយើងឆ្លាស់យើងធ្វើការឆ្លាស់បែបហ្នឹងបាទនេះគឺជារបៀបនៃការកាត់ភ្ជាប់ footage មួយទៅកាន់ footage មួយទៀតអ្វីដែលខ្ញុំចង់បង្ហាញបងប្អូននៅក្នុងចំណុចមួយនេះចំណុចចុងក្រោយមេរៀនទី1របស់យើងគឺយើងរៀបកិច្ចការងារទាំងអស់ហ្នឹងហើយមើលទៅស្តង់ដាមិនញ៉ៃយើងចូលមកកាន់ project របស់យើងមកហើយយើងមកស្ដាំបង្កើត folder ថ្មីមួយនៅក្នុង project ហ្នឹងមានឈ្មោះថា footage ហើយមួយទៀតមានឈ្មោះថា sound មួយទៀតមានឈ្មោះថា CG ឬក៏ link folder ទាំង3ហ្នឹងគឺខុសគ្នា folder footage គឺយើងផ្ទុកវីដេអូហើយសម្រាប់ sound ហ្នឹងគឺយើងផ្ទុក sound ដែលយើងបាន download មកពីអ៊ីនធឺណិតយើងផ្ទុកនៅក្នុង sound ហ្នឹងមកហើយ graphic នេះគឺមានន័យថារូបស្លឹកអីផ្សេងៗយើងផ្ទុកនៅហ្នឹងមកបាទចូលមកដល់ផ្ទាំងកម្មវិធីកាត់តយើងវិញយើងក៏រៀបចំដូចគ្នាដែរនៅកន្លែងដែលខ្ញុំដាក់មើលនៅខាងលើនេះគឺ new bin យើងចុចនៅលើ bin ហ្នឹងមក bin ហ្នឹងគឺស្មើដូច folder ដែលយើងបង្កើតមិញអញ្ចឹងហើយយើងដាក់ footage ទៅតាមហ្នឹងមកបាទហើយយើងចុចមួយទៀតយើងដាក់ sound មួយទៀតចុចនេះក៏បានដែរយើងអាចចុចនេះក៏បានដែរ CG អូខេវីដេអូដែលយើងមានមិញហ្នឹងយើងចុចមកយើងទាញមកដាក់នៅក្នុង folder ហ្នឹងមកបាទនៅពេលដែលយើងធ្វើការកាត់តឧទាហរណ៍ថាមាន1000មាន100យើងដាក់នៅខាងក្រៅបាទយើងដាក់នៅខាងក្រៅមើលទៅវាអញ្ញាអត់ដឹងថាមួយណាទេណាមួយបើសិនជាគេមើលមកគេនឹងគិតថារបៀបនៃការធ្វើការរបស់យើងមើលទៅអត់ស្តង់ដែរបាទនេះយើងនិយាយខ្លីមួយទៀត sound ហើយនិង CG នេះគឺដូចទៅនឹង footage ដែរបងប្អូនទាញមកដាក់ចូលអញ្ចឹងដែរមកបាទអូខេអញ្ចឹងការងារហ្នឹងគឺមានតែប៉ុណ្្នឹងមេរៀនទី1ចប់